ចម្រើនពរញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបទាំងអស់នៅក្នុងគណៈពេលនេះខ្ញុំគណៈអាត្មាភាពនៅអូរ៉ាំងបងអូរ៉ាំងនេះគឺមានទិដ្ឋភាពស្មៅស្អាតល្អហើយនៅទីធ្លានេះស្អាតណាស់ញាតិញោមពុទ្ធបរិស័ទអញ្ចឹងគឺខ្ញុំគណៈអាត្មាភាពបានមកដល់ខេត្តមណ្ឌលគិរីបងនៅអូរ៉ាំងហើយទិដ្ឋភាពនៅទីនេះស្អាតស្រស់មានស្មៅមានអីចឹងញាតិញោមអញ្ចឹងញាតិញោមពុទ្ធបរិស័ទឃើញហើយទិដ្ឋភាពនៅក្នុងទីនេះគឺមានស្មៅលាស់ខៀវខ្ចីល្អនឹងហើយគួរជាទីពេជ្រពេរមិលមើលបងអញ្ចឹងខ្ញុំប្រកាសអាត្មាភាពនឹកឃើញកន្លែងធម្មជាតិល្អល្អអញ្ចឹងក៏នឹកឃើញថាជាទីដែលគួររីករាយសប្បាយចិត្តដែលយើងបានឃើញទិដ្ឋភាពក៏ដូចជាធម្មជាតិនៅក្នុងទីនេះអញ្ចឹងញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាបងយើងបានឃើញធម្មជាតិឬក៏ទិដ្ឋភាពដែលមានភាពស្រស់ស្អាតល្អអញ្ចឹងយើងក៏កើតចិត្តរីករាយរីករាយហ្នឹងគឺថាតកតងពីមើលធម្មជាតិដោយសភាពនៃការរីករាយចិត្តទៅណាបងហ្នឹងហើយក៏ប៉ុន្តែសភាពនៃរីករាយចិត្តនេះគឺថាបើយើងជាប់ជំពាក់ទៅនៅក្នុងរូបដែលជាការល្អអញ្ចឹងក៏វាមិនបើនិយាយតាមធម៌វាប្រព្រឹត្តទៅនៅក្នុងសភាពនៃលោភៈដែរហ្នឹងហើយក៏ប៉ុន្តែនៅក្នុងសភាពដែលយើងនិយាយបែបធម្មជាតិយើងសិក្សាយើងមើលហើយដោយការសិក្សាយើងមិនបានទៅជាប់ជំពាក់នៅក្នុងរូបឬក៏ទិដ្ឋភាពដែលស្អាតល្អអីទេគឺថាយើងមើលហើយយើងបែបជាការសិក្សាបោះសិក្សាហើយយកធម៌មកពិចារណាណាបោះយកធម៌មកពិចារណាថាធម្មតាមនុស្សយើងដែលកើតទុក្ខលំបាកព្រោះតែសភាពលំបាកចិត្តហ្នឹងហើយខ្វះធម៌មេត្តាខ្វះការអប់រំឲ្យបានល្អហ្នឹងគឺវាមិនខុសអីប្រៀបដូចជាធម្មជាតិណានៅពេលនេះគឺខៀវញាតិញោមក៏ប៉ុន្តែដល់ពេលធម្មជាតិនោះឯងវាมันតន់ត្រូវទឹកភ្លៀងมันតន់ត្រូវអត់ខៀវទេគឺខែប្រាំងគឺក្ហមចេះនៅតំបន់នេះបងហ្នឹងហើយមានស្មៅហ្នឹងក្ហមចេះក៏ប៉ុន្តែនៅក្នុងពេលដែលយើងមកក្នុងរដូវវស្សាមានភ្លៀងមានអីចឹងទៅគឺទិដ្ឋភាពឡើងខៀវល្អិនតែម្ដងបងស្អាតដោយសារឯដសារវាអាស្រ័យត្រូវទឹកភ្លៀងហ្នឹងអញ្ចឹងយ៉ាងណាមិញមនុស្សយើងក៏អញ្ចឹងដែរបើកាលណាយើងខ្វះធម៌មេត្តាខ្វះការអប់រំចិត្តឲ្យបានល្អទេនឹងឲ្យយើងអត់មានធម៌អញ្ចឹងគឺសភាពរស់នៅទោះបីជាថាមានមាសមានប្រាក់មានទ្រព្យសម្បត្តិច្រើនក៏ដោយតែវាមិនគ្រប់វាស្ថិតនៅក្នុងភាពជាអ្នកប្រាថ្នាស្ថិតនៅក្នុងភាពជាអ្នកត្រូវលោភៈនឹងឯងក្របសង្កត់នឹងឬក៏ថាមានរឿងបញ្ហាផ្សេងផ្សេងនឹងឯងมันបានចេះអប់រំឲ្យល្អទេមនុស្សយើងនឹងមុខអត់ស្រស់ទេដោយសារសភាពខឹងក្រោតមោម៉ៅនឹងដោយខ្វះធម៌មេត្តាទៅស្រោចស្រពនៅក្នុងចិត្តរបស់យើងនឹងឲ្យមានចិត្តត្រជាក់ចិត្តល្អវាមានភាពរីករាយចេញមកពីខាងក្នុងណាបងបើសភាពក្រន់តែថាយើងមានការមិនរីករាយនៅក្នុងចិត្តហើយខាងក្រៅនឹងក្រន់តែជាការសំដែងអាហ្នឹងក៏មិនទាន់ឈ្មោះថាសភាពស្រស់ស្អាតល្អដែរចឹងហ្នឹងញាតិញោមក៏ប៉ុន្តែពុទ្ធបរិស័ទមានមេត្តាមានការអប់រំល្អ
មានភាពរីកស្រស់ឃើញធម្មជាតិហើយសង្សារថាអូធម្មជាតិវាខៀវវាល្អរស្មីត្រូវទឹកសន្សើមត្រូវទឹកភ្លៀងតាយ៉ាងណាមិញចិត្តមនុស្សយើងដែលក្តៅក្រហាយរីងស្ងួតនោះគឺថាវាអត់ត្រូវទឹកសន្សើមប៉ុន្តែមនុស្សដែលមានធម៌មានការពិចារណាមានចិត្តត្រជាក់ហ្នឹងគឺមានភាពសុខរីករាយតាមហ្នឹងបងអញ្ចឹងខ្ញុំកណ្ដាអាត្មាភាពសូមលើកយកមកប៉ុណ្ណឹងតកតងពីមើលធម្មជាតិនៅអូរ៉ាំងបងនៅខេត្តមណ្ឌលគិរីស្រស់ស្អាតពណ៌ខៀវខ្ចីអញ្ចឹងអញ្ញោមអញ្ចឹងទៅអាត្មាភាពបានឃើញថានឹងចែកជូនដល់ពុទ្ធបរិស័ទយើងបានមើលនៅធម្មជាតិហើយយើងស្ដាប់នៅការលើកខ្លះខ្លះតកតងពីធ្វើមិនដើម្បីចិត្តរីករាយគឺយើងមិនខឹងមិនក្រោតមិនច្នៃមិនគប់ទាស់ជាមួយនរណាហើយយើងរស់នៅនឹងយើងមានសភាពអប់រំចិត្តបានល្អនិងយើងបានរីកចម្រើនសុខសប្បាយទាំងអស់គ្នាហើយសុខតាមផ្លូវកាយក៏ដូចជាតាមផ្លូវចិត្តនឹងឲ្យមានភាពរីកស្រស់ចេញមកពីខាងក្នុងនឹងវាមិនខុសអីប្រៀបបីដូចជាធម្មជាតិវាត្រូវតាប់ភ្លៀងវាត្រូវសន្សើមយ៉ាងទៅវាល្អបងអញ្ចឹងសូមអនុមោទនានេះគឺកន្លែងដែលមានទីធាស្អាតបងហើយប្រក្តីគឺមានពុទ្ធបរិស័ទមកពីទីចិត្តនិងទីឆ្ងាយបានមកកាន់នៅចំការកាហ្វេបងចំការកាហ្វេកន្លែងហ្នឹងណាញោមនៅមណ្ឌលគិរីបងហើយមានបាញ់ឆាវមានអីធំធំហើយយើងកំងបានហើយអាត្មាភាពមកនេះមកកម្មវិធីបុណ្យគេចឹងទៅគឺក្នុងកម្មវិធីបុណ្យឆ្លងសាលាហើយក៏បានមកសម្រាប់នៅទីនេះមកផ្លែដើម្បីញាតិញោមពុទ្ធបរិស័ទគាត់ទទួលទានអាហារក៏ដូចជាគាត់ប្រគេនភេសជ្ជៈលោកតមកគឺនឹងត្រឡប់ទៅភ្នំពេញវិញប៉ុន្តែអាត្មាភាពនឹកឃើញកន្លែងដែលស្រស់ស្អាតកន្លែងល្អអញ្ចឹងញាតិញោមពុទ្ធបរិស័ទអាត្មានឹកឃើញថាកន្លែងនេះជាកន្លែងអញ្ចឹងគឺនឹកឃើញអ្វីដែលជាគ្រឿងសំខាន់ដែលយើងត្រូវបានសិក្សាអំពីធម្មជាតិដែលល្អៗដែលមានភាពស្រស់ស្អាតដោយការរៀបចំរបស់មនុស្សយើងម្នាក់ម្នាក់អញ្ចឹងយើងទាំងអស់គ្នាក៏ត្រូវការរៀបចំនៅខ្លួនរៀបចំនៅឥរិយាបថឲ្យបានល្អតកតងពីជីវិតបងនឹងអាត្មាភាពនឹងនឹកឃើញអំពីចំណុចនៃធัวខ្លះខ្លះតកតងពីជីវិតរបស់យើងធ្វើយ៉ាងណាដើម្បីឲ្យសប្បាយរីករាយនៅក្នុងការដែលយើងរស់នៅត្រូវការប្រព្រឹត្តនៅអំពើល្អដែលជាសំខាន់មនុស្សយើងមិនសូវចូលចិត្តទេឬថាអំពើល្អតាមការពិតអំពើល្អនឹងឯងជាការប្រព្រឹត្តទៅតាមរយៈកាយតាមរយៈវាចាតាមរយៈចិត្តដែលយើងរស់នៅនឹងត្រូវការសាងនៅសេចក្តីល្អនឹងច្រើនបងហ្នឹងឯងហើយសេចក្តីល្អដែលយើងធ្វើបានគឺវាមានច្រើនបងដែលពុទ្ធបរិស័ទអាចធ្វើបានតាមរយៈកាយក្តីតាមរយៈវាចាក្តីតាមរយៈចិត្តក្តីបើយើងធ្វើនៅអំពើល្អឲ្យតែយើងតាំងចិត្តថាធ្វើល្អតាមរយៈកាយតាមរយៈវាចាតាមរយៈចិត្តហ្នឹងពុទ្ធបរិស័ទហ្នឹងនឹងមាននៅភាពរីករាយចម្រើនទៅតាមហ្នឹងដែរតែបើយើងខ្វះនៅអំពើល្អមិនធ្វើនៅអំពើល្អតាមរយៈកាយចិត្តទេគឺថាយើងនឹងបាត់បង់ឱកាសនឹងការសាងនៅអំពើល្អអញ្ចឹងញាតិញោមពុទ្ធបរិស័ទ
ចឹងគឺសំខាន់ណាស់ដែលយើងរស់នៅត្រូវការធ្វើនៅអំពើល្អតាមរយៈកាយមិនឆ្កែមឆ្កងដោយកាយហ្នឹងហើយធ្វើទៅអំពើបាណាតិបាតឬក៏អត្តនេតានកាមេប្រព្រឹត្តតែនិយាយរួមទៅថានៅក្នុងការដែលដាច់នៅសខាមត់ឬក៏ប្រព្រឹត្តនៅធ្វើរឿងមិនល្អនឹងតាមរយៈវាចាគឺវិច័យដែលនិយាយកុហកនឹងពោធិ៍ផលគឺតកតងពីខ្វះនៅសិល5ហ្នឹងឯងហ្នឹងគឺប្រព្រឹត្តទៅនាំឲ្យដាច់សិលនាំឲ្យធ្វើនៅសេចក្តីមិនតែងសេចក្តីអាក្រក់នឹងច្រើនអញ្ចឹងវាប្រះចាំពីសេចក្តីល្អតាមរយៈការដែលយើងរស់នៅហើយតាមរយៈវាចាក៏អញ្ចឹងដែរការដែលយើងនិយាយកុហកពោធិ៍ផលបោកប្រាស់អ្នកដទៃអាហ្នឹងក៏ប្រព្រឹត្តទៅជាតបដែរអញ្ចឹងណាញាតិញោមពុទ្ធបរិស័ទអញ្ចឹងយើងនាំគ្នាសាងនូវសេចក្តីល្អឲ្យបានច្រើនតាមរយៈកាយតាមរយៈវាចាតាមរយៈចិត្តកាលណាបើកាយវាចាចិត្តរបស់យើងល្អហើយពុទ្ធបរិស័ទនឹងរស់នៅមានភាពល្អប្រសើរញាតិញោមកាលណាបើយើងរស់នៅខ្វះនៅការប្រព្រឹត្តល្អដោយកាយវាចាចិត្តហើយយើងនឹងក៏ដល់នូវភាពຕົកលំបាកច្រើនបងអញ្ចឹងយើងក៏បីសាងសេចក្តីល្អឲ្យបានច្រើនហើយអាត្មាភាពក្រន់តែលើកយកអំពីការដែលយើងរស់នៅជាមនុស្សនឹងត្រូវសាងនៅអំពើល្អច្រើនហើយលិលំទៅដោយទស្សនវិជ្ជាទីនេះក៏អាត្មាភាពថតទៅសម្រាប់បានជាបទពិចារណាទាំងអស់គ្នាក៏សូមអនុមោទនា